ស្រីស្អាត២នាក់ស្ម័គ្រចិត្តការមួយយកបដិខ្វុនមួយបានបដិក្រិនស្រីស្អាតចំនួន២នាក់បានធ្វើឲ្យមហាជនពិសេសនៅប្រោចប្រាសបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍និងផ្ចិះផ្អើកក្រើកបន្ទាប់ពីបានឃើញស្រីស្អាតតាំងពីរូបស្ម័គ្រចិត្តរៀបការបដិដំណាក់គ្នាដែលម្ដនទទួលយកស្វាមីជាមនុស្សពិការជើងតាំងពីបានន័យថាខ្វុននឹងចំណែកម្ដនទៀតបានរៀបការជាមួយបរិសុទ្ធក្រិនតូចទៀតជាហេតុធ្វើឲ្យ គំលោះជាច្រានបានលួចរណាននៅបរិសុទ្ធស្วามីតាំងពីអ្នកដោយបានសរសើរថាទូបីមានការសម្បត្តិមិនមុំទាំគ្រប់ក្រាន់ប៉ុន្តែមានវិស្នាខ្ពស់បានប្រពន្ធជាស្រីស្អាតចំពោះគូស្วามីភរិយាតាំងពីកູ່ខាងលើនេះគូទី១កូនកំលោះជាប្តីមានឈ្មោះថាម៉ងហុកលីពីកាជឿងតំសង្ខាងមានអាយុ២០ឆ្នាំនៅកូនក្រមុំជាប្រពន្ធ មានឈ្មោះសវណ្ណាអាយុ19ឆ្នាំរៀបការកាលពីថ្ងៃទី4ខែសីហាឆ្នាំ2019ចំណែកគូទី2កងកម្លាំងប្តីមានឈ្មោះថាសុមកអាយុជាង30ឆ្នាំប៉ុន្តែមានរូបរាងក្រិនតូចឥតនិងកងក្រុមមុំជាប្រពន្ធមានឈ្មោះថាសុកសាអែមអាយុជាង30ឆ្នាំមានរូបរាងស្វែលខ្ពស់ស្រឡះ អ្នកក្រុងនោះដែរបើយោងតាមរូបភាពដែលត្រូវបានគេបង្ហោះជាចាយនៅតាមបណ្ដាញសង្គម Facebook បានបង្ហាញពីពិធីរៀបការរវាងកូនកំលោះក្រុមមុំទាំងពីរខ្វាន់ខ្វ앙អង្គុយលើរទេះរុញបងហាញនៅสนามញញុំពព្រាយរីករាយក្នុងចិត្តបត់បានរៀបការជាមួយកូនក្រុមមុំដ៏មានរូបសម្បត្តិស្អាតភពផង់សម្បូរស្រអែមស្រស់បែបនារីខ្មែរពុជពងអ្នកថែអង្គើ ចំណែកគណៈកងក្រមុំវិញក៏មើលតើមានការពេញចិត្តពេញថ្លើមនៅក្នុងការរៀបការជាមួយកងកម្លាំងពិការដែលជាអនាគតស្វាមីទោះបីជានាងឈឺថត់ជាមួយប្តីខ្វិនអង្គុយលឺរត់ទេរុញក៏នាងមិនហាញភៀបស្នាមញញឹមគ្រប់រូបភៀបដែលជាការសអញ្ជាក់បានថានាងរៀបការដោយសមចិត្តព្រមទទួលយកបរិភការធ្វើជាប្តីដែលគ្មានការបង្កាត់បង្ខំឡើយ ដល់ល ਾਇ តិពិធីរៀបការរវាងកូនកំឡោះករមុំមួយគូទៀតក៏មិនខុសពីពិធីរៀបការរវាងកូនកំឡោះខ្វិនជាមួយកូនករមុំដ៏ស្រស់ខាងលើនេះដែរគឺកូនករមុំក៏បង្ហាញនៅស្នាមញញឹមតាំងពេលថតរូបទូបីកូនកំឡោះឈើទៅបានត្រឹមស្មើក្រំគ្លៀនញាងយ៉ាងណាក៏កូនករមុំញញឹមពុះពេញទៅដោយភាពបញ្ញត្តិរីឯពេលកាត់ផ្លាច់ឈើទូបីពេលពិធីក៏បង្អប់ឲ្យថើបគ្នាពិបាក អរមន្តិចព្រោះតែរូបរាងកំពស់កំពើខុសគ្នាខ្លាំងពេកដីក៏កូនក្រុមមុំសុខចិត្តអੌនឲ្យកូនកំលោះថើបនឹងបានអੌនថើបកូនកំលោះវិញយ៉ាងប្រាំល្ហែមធ្វើឲ្យសេចក្តីស្នេហ៍និងភ ්‍ය កតយោសផ្ទះដៃហូកញ្ជ្រៀងរំពងអបអរសាទរគូស្វាមីភរិយាថ្មីនេះបន្ទាប់ពីរូបភាពរៀបការរបស់គូស្វាមីភរិយាថ្មោងថ្មីទាំងពីរគូខាងលើត្រូវបានបង្ហោះចែកចាយតៗគ្នា ពលរដ្ឋពេញមន័យសង្គម Facebook រួចមកក៏មានអ្នកចាប់អារម្មណ៍បើមិនចេញយោបល់ផ្សេងៗគ្នាដោយភិជាច្រានសរសើរថាបរិសិទ្ធជិគងកម្លោះទាំង២អ្នកខាងលើមានសំនាងព្រោះទុបីម្នាក់ពីការជើងទាំង២ខួនខ្វងអង្គុយតែលើរទេះរុញតែមានក្រមុំខ្មៃរូបស្រស់បានស្ម័គ្រចិត្តទៅលើយកជាប្តីដែលរៀបការតាមប្រពៃណីចំណាយឯមួយគូទៀតភិគីប្រុស ជាកោកំឡោះមានរូបរាងតូចអត់ប៉ុន្តែមានសំនាងបានរៀបការជាមួយនារីរូបស្រស់មិនខុសពីតារាកំ pl ាយមានមានតូចល្អិតទីក្រុនដែលបានប្រពន្ធទី1គាត់ជាសេះស្អាតរៀបការបើក្រុងប្រសិយនុលុបបានកូន1ក៏លែងដាក់គ្នាបែរជារកបានប្រពន្ធថ្មីជាសេះស្អាតឥឡូវនេះមានកូន3ទៀតហើយពពាន់នឹងគូស្នេហ៍ខាងលើនេះតួបីជានឹងមាននារីខ្លះហាក់មិនគំត្រដល់នាយរីកូនថារូបស្អាតប៉ុណ្ណឹងដែរទៅយកប្តីពេកាខ្វាន់ខ្វាំងឬព្រៃតូចល្អិត ជាដើមនោះតែក៏មានអ្នកប្រើប្រាស់បណ្ដាញសង្គមភាកច្រើនលើកទឹកចិត្តភិក្ខុគិនារីជាប្រពន្ធឲ្យឆ្លឡាញ់គ្នាបានយូរអង្វែងនិងខ្លះចិត្តទុកថាពួកគេជ ুকু ប្រេងទេវតាចាំមកឲ្យជួបគ្នាទើបបានជួបគ្នានិងរៀបការជាមួយគ្នាទៅតាមប្រពៃនេះបែបនេះចាំឲ្យចំពោះលោកអ្នកទៅយល់យ៉ាងណាដែរចំពោះអត្ថបទមួយនេះ ចាស់ចំពោះបទប័ត្រនេះអ្នកខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបន្តជូនអត្តបទជាបន្តទៀតតទៅទៅនឹងក្រោយពីបានឃើញអកញ្ញាឃ្លោកមានវ័យចំណាស់និងមានចៅតើហើយបែចជាអាចធ្វើជាអ្នកកម្ដောបានទៀតស្របតាមលោកហេងឡុងបាននិយាយចំចំថាឲ្យលោកថាចា៎លោកហេងឡុងក៏និយាយខ្លះទៅលើអកញ្ញាឃ្លោកគ្រាន់តែគាត់ជាអ្នកកម្ដောចា៎មិនដឹងថាគាត់ពុទ្ធភិកសាសាឬមួយក៏បងអាប់ទេ ជាលើយតាមបក្កាខ័ព្ភលិយុយើងមកតាមដាននៅបរិមាននេះជាបន្តទៀតបន្ទាប់ពីព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2019នេះពិធីហាយចំនួនរួមជាមួយនឹងពិធីកាត់សក់ក្នុងពិធីមង្គលការរបស់នាងកៃដោនិងនាយនាងខ្ញុំបានកំពុងតែធ្វើតើយ៉ាងរលូនពីសំណាក់ការអញ្ជើញចូលរួមដោយភ្ញៀវកិត្តិយសក្រុមគ្រួសារសាច់ញាតិទាំងសងខាង ររួមជាមួយនឹងសិល្បករសិល្បករណីជាច្រើនរូបដែលកាន់តែញ៉ាំងឲ្យក្នុងកម្ពិធីទាំងមូលទទួលបាននូវភាពរីករាយនិងមានភាពអធិកធម៌ជាខ្លាំងក្នុងនោះផងដែរបើក្រឡេកទៅមើលអ្នកកំណត់វិញសុទ្ធតែជាលោកអគ្គនារីដែលមានដូចជាលោកអគ្គនារីខ្មុកជាដើមដែលបានធ្វើឲ្យពិធីមង្គលការមួយនេះកាន់តែមានការចាប់អារម្មណ៍ ពីសំណាក់មហាជនទូទាំងប្រទេសតែម្ដងប្រទថាពួកគាត់ទាំងនោះសតើមានវិចំណាសឲ្យមានក្រមព្រុសារួចទៅហើយប៉ុន្តែត្រូវបានគេជ្រើសរើសធ្វើជាអ្នកកម្ដរទៅវិញជាមួយគ្នានារីដែលស្របតែលោកហៃឡុងប្រធានសមាគមសិល្បៈកោខ្មែរក្រោយពីឃើញទស្សនវិជ្ជាបែបនេះមើលក៏បានលើកឡើងពាក្យមួយចំនួននៅក្នុងនៃលែងសោចដែលមានក្រុមសថាធម្មតាឆ្លោកមិនចាហើយគេទៅទួយកធ្វើជាកងកម្ដរទៀតតឲ្យ10ឆ្នាំមុន គង់តែដល់វេនយើងទេងេចនេះជួបគ្នាចានេះគឺជាការលើកឡើងរបស់លោកហេងឡុងក្នុងនៃលែងសោយនោះទេចាគាត់បានអនៃសោយជាមួយនឹងអង្គាឃ្លោកថាមានវ័យចំណាស់នឹងមានចៅហើយដែលអាចមកធ្វើជាអ្នកកំណត់បានទៀតចាចាចំពោះអបដបនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុនេះចានឹងសូមបន្តជូននូវព័ត៌មានមួយទៀតតកតងតនឹងធ្លាប់គេចំអកមកងាយតែពេលនេះជីវិតដេនីខ្វាន់ប្រែហើយ sou 180ដេកទេ នៅពេលបច្ចុប្បន្ននេះឃើញថាតារាសម្ដែងស្រីកញ្ញាដេនីខ្វាន់មិនទ وبي ជាស្ងាត់នៅក្នុងការងារសិល្បៈយ៉ាងណាក្តីក៏ប៉ុន្តែបណ្ដាអ្នកគុំត្រូវជាច្រានបានន້ອງគីចាប់អារម្មណ៍ទៅលើជីវិតដ៏ハសូររបស់នាងក្រៅបានសម្រាប់វិសិល្បៈប្រចាំឆ្នាំនេះហើយជាស្ដែងការពីពេលថ្មីៗនេះនាងក៏បានធ្វើការបង្រៀនរូបភាពជាច្រានសម្ឡឹកតែបានបង្រៀនពីជីវិតដ៏ល្អបែបハសូររបស់នាងភ្ជាប់ជាមួយនឹង piece ក្នុងចិត្ត អ្នកគមត្រិជាច្រើនសរសើរដល់នាងចំពោះការតស៊ូគ្រប់គ្នានៅក្នុងនោះនាងបាននិយាយយ៉ាងខ្លីថាអ្នកសោយចំអកមើងងាយខ្ញុំតែធាតុពុតអ្នកក៏គ្មានអីឲ្យអស្ចារ្យជាងខ្ញុំប៉ុណ្ណាដែរទុំតំនឹងពាក្យប៉ុន្មានឃ្លានេះបានធ្វើឲ្យអ្នកគមត្រិជាច្រើនពេញចិត្តក៏ដូចជាសរសើរទៅដល់អ្នកនាងដែលរឹងមាំចំណេះជាមួយនឹងពាក្យសម្ដីទាំងនោះនឹងធ្វើឲ្យខ្លួនឯងជោគជ័យកាន់តែខ្លាំងឡើងរហូតមានឡានលុយចាយមិនអស់រហូតនៅប្រនំខ្ពស់ មានមាសមានពេជ្រចិ្រិតខ្លួនបែបនេះມັນត្រឹមតែប៉ុណ្ណោះទូបីជាមានទ្រពស្ដុកស្ដំបែបណានាងនៅតែមិនផ្លេចធ្វើការជួយដល់អ្នកក្រីក្រលំបាកជាពិសេសចាស់ជរាដែលក្រីក្រជាច្រើនរອບពេលឲ្យនាងទំនេយពីការងារចា៎នេះជាកិច្ចតប័តមួយត定តទៅនឹងអ្នកនាងដេនីខ្វាន់ប្រែខ្លួនហៃសូ180ដេក្រេឲ្យក៏គាត់បានបង្ហោះស ਾਇ ញ៉ាក្រីថាមានអ្នកធ្លប់សើចំអក នាងមើងឯគាត់តែធិពុតអ្នកដែលបានសោយចម្រគាត់នោះมันមានអីឲ្យអស្ចារ្យជាងគាត់ប៉ុណ្ណាទេចានេះគឺជាសារមួយដល់ចាក់ដោតមែនទែនតែអ្នកនាងដេនហ្វានគាត់បានធ្វើការបង្ហោះចាជាជំបទបတ်នេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបន្តជូនអត្ថបទជួយបន្តទៀតតទៅទៅនឹងថ្ងៃចូលរំកាននីឡានិងអនាគតស្วามីធ្វើឡើងក្នុងឆ្នាំក្រោយនេះ ដោយダイប្រិមတ်បានដឹងថាមឹកដល់ដល់ពេលនេះតារាកំ pl ိုင်းស្រីវិក្ក្មែងកញ្ញានីឡាបានចាប់ダイគ្នាជាមួយនឹងគូស្នេហ៍សាងសពមកលនៅតែងតែបង្ហាញនៅភាពអមល័យយ៉ាងគួរសរសើរស្របពេលដែលចេះទុំទាំងសង្ខារមិនដងនឹងហើយយ៉ាងណាមិញមួយរយៈពេលមួយនេះតារាស្រីរូបនេះបានធ្វើការថត프리វីឌីង ជាមួយគ្នាយ៉ាងបំលហែមក៏ប៉ុន្តែនៅក្នុងនោះមិនទាន់បានជ្រាបថានាងនឹងរៀបការនៅថ្ងៃណាអឲប្រកាសនោះទេព្រោះអ្នកគ្រប់ត្រើជាច្រើនពិតជាចង់ដឹងតែម្ដងហើយចង់ដានកັບពាក្យថ្មីថ្មីនេះតារាស្រីរូបនេះបានធ្វើការថតម៉ូតឈុតបុរាណជាច្រើនដែលបានធ្វើការ Live ជាមួយនឹងវីដេអូក៏មានអ្នកគ្រប់ត្រើបានស៊ូនោមពីថ្ងៃរៀបការដែលនឹងប្រព្រឹត្តឡើងនៅឆ្នាំក្រោយគឺឆ្នាំ2020នេះនៅក្នុងខែមេសាឬខោសុភានេះដែរទន្ទឹមនឹងនេះដែរ មនាយកនគរបាលជាចារកម្មព្រជារំភពចំនួននាងនៅក្នុងពេលមុនយូរនោះនាងនឹងខ្ល้ายទៅជាគងក្រមុំដែលបានមនុស្សជាទីស្រឡាញ់ឬការយ៉ាងដូច្នេះចានេះគឺជាបរមានតើទើបទៅក្នុងថ្ងៃចូលរំការរបស់នីឡាដារាកំផ្លៃនៅឡេបីជាមួយនឹងអនាគតស្វាមីគឺធ្វើឡើងនៅឆ្នាំក្រោយគឺនៅឆ្នាំ2019នៅក្នុងអមឡុងខែមេសាឬក៏ខែឧសភាហើយនេះគឺជាដំណឹងល្អមែនទែនសម្រាប់ពួកគាត់ទាំងពីរអ្នកដែលធ្វើឲ្យអ្នកគម្ត្ររបស់គាត់នោះគឺថា មានភាពសបៃរីរីជំនុកគាត់តែម្ដងនៅពេលដែលលឺថាកញ្ញានឹងចូលរំកានក្នុងឆ្នាំក្រោយនេះគឺនៅក្នុងឆ្នាំ2020តែម្ដងហើយជំនួសអ្នកខ្ញុំមិនមានអវ័យទេក្រៅពីពាក្យថាជួនបើតរណេះទាំងពីរសូមអរសឡាញ់គ្នារហូតដល់ចាស់កងខ្នងនិងមានសុភមង្គលសូមកុំឲ្យមានរឿងរកម្មរកុសនៅក្នុងគ្រួសារផងដែរហើយក៏សូមឲ្យអ្នកទាំងពីរ រុក្ខជាតិទៅមានបានជារឿងរហូតតទៅចា៎ហើយជាពរអបអរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមសូមអរគុណលោកអ្នកដែលបានតាមទស្សនាជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ហើយពើសិនបើក៏អធិប្បាយក៏ដោយជាការជំរាបជូនទៅដល់ពុកម៉ែបងប្អូនទៅមានកំហុសកុសឆ្គងប្រុងជំរាបឲ្យមួយនោះក៏សំខាន់តែអភ័យទោសចំពោះរូបនាងខ្ញុំផងចា៎សូមអរគុណសូមជំរាបលា